ជាដំបូងខ្ញុំបាទសូមជម្រាបសួរដល់វាគ្មិនកិត្តិយសលោកជំទាវបណ្ឌិតសឿសុជាតាអនុរដ្ឋលេខាធិការនៃក្រសួងអប់រំយុវជននិងកីឡាសូមគោរពដល់វាគ្មិនកិត្តិយសលោកភឿងពៅនាយកគ្រប់គ្រងអង្គការទស្សនៈឥតព្រំដែននិងសូមគោរពវាគ្មិនកិត្តិយសលោកជាផលជាអ្នកស្រាវជ្រាវជាន់ខ្ពស់នៅមជ្ឈមណ្ឌលស្រាវជ្រាវនិងនវានុវត្តន៍អប់រំនៃវិទ្យាស្ថានបណ្ដុះបណ្ដាលស្រាវជ្រាវដើម្បីអភិវឌ្ឍកម្ពុជាហើយជាពិសេសក៏សូមគោរពជម្រាបសួរដល់ប្រិយមិត្តបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែទស្សនាការផ្សាយផ្ទាល់លើគេហទំព័រ Facebook របស់ភាពជាដៃគូអប់រំនៃអង្គការក្រៅរដ្ឋាភិបាលប្រិយមិត្តអ្នកទស្សនាជាទីគោរពកម្មវិធីជជែកពិភាក្សាអនឡាញនេះគឺបានផ្តល់ឱកាសដល់អង្គការសង្គមស៊ីវិលនិងរាជរដ្ឋាភិបាលដើម្បីធ្វើការពិភាក្សាលើប្រធានបទសំខាន់ៗការសិក្សាស្រាវជ្រាវថ្មីៗរបបគំឃើញគោលនយោបាយផែនការយុទ្ធសាស្ត្រផែនការសកម្មភាពវឌ្ឍនភាពសំខាន់ៗក៏ដូចជាបញ្ហាប្រឈមដែលអ្នកអនុវត្តផ្ទាល់កំពុងតែជួបប្រទះនៅក្នុងវិស័យអប់រំនៃប្រទេសកម្ពុជាដោយឡែកសម្រាប់កិច្ចពិភាក្សាអនឡាញលើកទី47នៅថ្ងៃនេះយើងបានជ្រើសរើសយកប្រធានបទមួយដើម្បីធ្វើកិច្ចពិភាក្សារួមគ្នានោះគឺការឆ្លើយតប gender នៅក្នុងផែនការសកម្មភាពគោលនយោបាយស្តីពីគ្រូបង្រៀនការជ្រើសរើសប្រធានបទនេះគឺក្នុងគោលបំណងដូចតទៅ1ដើម្បីលើកកម្ពស់ការយល់ដឹងអំពីសារៈសំខាន់នៃផែនការសកម្មភាពគោលនយោបាយស្តីពីគ្រូបង្រៀនដែលឆ្លើយតបទៅនឹង gender 2ពិភាក្សាអំពីស្ថានភាពបច្ចុប្បន្នដែលឆ្លើយតប gender ក្នុងគោលបំណងនៃគោលនយោបាយអប់រំទី3ស្វែងយល់អំពីបញ្ហាប្រឈមឱកាសសម្រាប់ការលើកកម្ពស់ gender នៅក្នុងវិជ្ជាជីវៈនៃគ្រូបង្រៀនហើយនឹងទី4ធ្វើការកំណត់យុទ្ធសាស្ត្រជាសក្តានុពលសម្រាប់ការអនុវត្តឆ្លើយតប gender នៅក្នុងសកម្មភាពគោលនយោបាយស្តីអំពីគ្រូបង្រៀនហើយដូចនេះដើម្បីឆ្លើយតបជាមួយនឹងប្រធានបទក៏ដូចជាគោលបំណងដែលបានរៀបរាប់ខាងលើថ្ងៃនេះខ្ញុំបាទជាអ្នកសម្របសម្រួលសូមការអនុញ្ញាតនឹងមានសំណួរខ្លះខ្លះដើម្បីសួរទៅដល់វាគ្មិនទាំង3រូបដើម្បីធ្វើការបកស្រាយក៏ដូចជាចែករំលែកនៅចំណេះដឹងបទពិសោធន៍ក៏ដូចជាការអនុវត្តជាក់ស្ដែងដើម្បីជូនដល់ទស្សនិកជនក៏ដូចជាប្រិយមិត្តដែលកំពុងតែតាមដានការផ្សាយផ្ទាល់នៅលើគេហទំព័ររបស់ភាពជាដៃគូអប់រំនៃអង្គការក្រៅរដ្ឋាភិបាលអញ្ចឹងអនុញ្ញាតឲ្យខ្ញុំបាទបានធ្វើការសួរនៅសំណួរដែលមួយចំនួនទៅដល់វេកមិនទាំង3រូបបាទជាកិច្ចចាប់ផ្ដើមខ្ញុំបាទសូមអនុញ្ញាតជម្រាបសួរដល់លោកជំទាវបណ្ឌិតសឿសុធិតសឿសុជាតានៅសំណួរ1សំណួរសួរថាតើរដ្ឋាភិបាលនិងក្រសួងអប់រំមានការបដិញ្ញាជិតនិងវឌ្ឍនភាពសមិទ្ធផលនៅក្នុងកិច្ចការងារ gender ក្នុងវិស័យអប់រំនឹងមានអ្វីខ្លះដែរបាទសូមគោរពអញ្ជើញលោកជំទាវចា៎ជាបឋមអនុញ្ញាតឲ្យនាងខ្ញុំសូមគោរពលោកជាតំណាងអង្គការដៃគូចា៎នៅក្នុងវិស័យអប់រំសូមគោរពជំរាបសួរដល់វាគ្មិនទាំងពីរចា៎ដែលមានវត្តមាននៅក្នុងកិច្ចពិភាក្សាគ្នានេះហើយក៏សូមអនុញ្ញាតជម្រាបសួរដល់ទស្សនិកជនទាំងអស់
ដែលកំពុងតែតាមដាននៅកម្មវិធីជជែកពិភាក្សានិងចែករំលែកនៅព័ត៌មានផ្សេងៗនៅក្នុងវិស័យអប់រំនាងខ្ញុំពិតជាមានក្តីមោទនភាពខ្ពស់បំផុតដែលទទួលបានការអញ្ជើញនិងការអនុញ្ញាតពីអាដាមបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីហើយនាងខ្ញុំចូលរួមនៅក្នុងកម្មវិធីដើម្បីផ្តល់នៅចម្លើយក៏ដូចជាព័ត៌មានផ្សេងៗពាក់ព័ន្ធទៅនឹងការលើកកម្ពស់សមធម៌ gender នៅក្នុងវិស័យអប់រំក៏ដូចជាគោលនយោបាយអប់រំសូមអនុញ្ញាតជម្រាបថាការងារលើកកម្ពស់សមធម៌ gender នៅក្នុងវិស័យអប់រំនេះត្រូវបានអនុវត្តជាបន្តបន្ទាប់នៅតាំងពី4អាណត្តិរាជរដ្ឋាភិបាលនិយាយឲ្យចំគឺថាចតុកោណទាំង4ក៏ត្រូវបានយកមកអនុវត្តជាបន្តបន្ទាប់ដែលយើងអាចបញ្ជាក់ថាតម្លៃសមធម៌ gender ត្រូវបានរាជរដ្ឋាភិបាលយកចិត្តទុកដាក់ជាទីបំផុតព្រោះថាក្នុងទិសដៅនៅក្នុងយុទ្ធសាស្ត្រចតុកោណយើងបានឃើញហើយថាយើងមានមហិច្ឆតារាជរដ្ឋាភិបាលមានមហិច្ឆតាច្រើនហើយមហិច្ឆតាទាំងអស់នេះគឺมันអាចដើរបានតែនឹងក្នុងវិស័យអប់រំមួយទីហើយបថ្ងាទៃនេះការជួបគ្នាសំពោធទៀងបបបត់វិញតិចការជួបគ្នាថ្ងៃនេះនាងខ្ញុំរំភើបហើយនៅមោទកៈចំពោះកម្មវិធីនេះដែរពីព្រោះថាបានបង្ហាញអំពីគោលនយោបាយរាជរដ្ឋាភិបាលត្រូវបានយើងអនុវត្តទាំងអស់គ្នានៅក្នុងខ្លឹមសារមួយគឺខាងសេវាសាធារណៈជាមួយនឹងសង្គមស៊ីវិលនិងដៃគូផ្សេងផ្សេងគឺយើងធ្វើការទាំងអស់គ្នាឆ្លើយតបទៅនឹងទិសស្លោករបស់វិស័យអប់រំគឺអប់រំដើម្បីទាំងអស់គ្នាទាំងអស់គ្នាដើម្បីអប់រំចាក់ខ្ញុំក៏សូមអនុញ្ញាតជម្រាបថាកន្លងមកក្នុងយុទ្ធសាស្ត្រចតុកោណយើងបានឃើញហើយថាសំទោសហាក់ដូចជាដាច់ទេខ្ញុំមេលូតយើងបានឃើញហើយថាស្ត្រីត្រូវបានចាត់ទុកថាជាឆ្អឹងខ្នងជាឆ្អឹងខ្នងរបស់ជាតិទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមហើយមកក្នុងអាណត្តិនេះសំទោសខ្ញុំចេះតែលូតអត់ដាច់ទេលោកជំទាវអត់ដាច់ទេអត់ដាច់ទេលោកចជំាទាវបាទបាទចលោកាជំទាវអរគុណណាស់អរគុណមកដល់បច្ចុប្បន្ននេះនៅក្នុងអាណត្តិបញ្ចកោណនេះក៏យើងបានចាត់ទុកស្ត្រីសមធម៌ gender នេះគឺជាកត្តាស្នូលនៅក្នុងដំណើរការនៃការអភិវឌ្ឍហើយខ្ញុំក៏សូមជម្រាបថាបច្ចុប្បន្ននេះយើងកំពុងតែធ្វើដំណើរទាំងអស់គ្នាឆ្លើយតបទៅនឹងទិសដៅអភិវឌ្ឍជាតិឆ្នាំ2030ឆ្នាំ2050ដែលមានធនធានមនុស្សជាបង្គោលធនធានមនុស្សជាចលករនៅក្នុងអាណត្តិនេះធនធានមនុស្សរបស់យើងមិនមែនធម្មតាទេគឺយើងបានមានមហិច្ឆតាមួយនៅក្នុងវិស័យអប់រំគឺយើងអភិវឌ្ឍធនធានមនុស្សឲ្យទៅជាមូលធនមនុស្សដែលមានសម្បត្តិចំនួន5ធំធំនោះគឺទី1
ចំណេះដឹងសម្បទាបំណិនសម្បទាចរិយាសម្បទាកាយសម្បទាហើយសម្បទាចុងក្រោយនោះគឺស្មារតីស្នេហាជាតិសម្បទាបើយើងនិយាយអំពីមហិច្ឆតានេះយើងនិយាយអំពីគោលដៅនេះវាតើអ្នកណាដែលជាស្ពានសម្រាប់ធ្វើការងារនឹងយើងទាំងអស់គ្នាទទួលស្គាល់ថាការងារអប់រំចាំបាច់ត្រូវមានអ្នកអប់រំដែលយើងនិយាយភាសាសាមញ្ញនោះគឺគ្រូបង្រៀនគ្រូបង្រៀនគឺជាចលករមួយអាស្រ័យទៅលើកត្តាទទួលស្គាល់នេះហើយថាគ្រូបង្រៀនគឺជាចលករដ៏សំខាន់ក្នុងការកសាងធនធានមនុស្សរាជរដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំយុវជននិងកីឡាយើងបានអនុវត្តនៅគោលនយោបាយគ្រូបង្រៀនតាំងពីឆ្នាំ2013មកម្ល៉េះហើយគោលនយោបាយនេះក៏បានយកមកអភិវឌ្ឍបេសទៅលើសន្ទុះផ្អែកទៅលើលទ្ធផលនឹងការប្រជុំជាបន្តបន្ទាប់ធ្វើឲ្យគោលនយោបាយនេះបានវិវត្តជាបន្តបន្ទាប់ចេញមកជាគោលនយោបាយមួយទៀតគេហៅថាគោលនយោបាយអភិវឌ្ឍគ្រប់រៀនដែលយើងនិយាយកាត់ថាទីផាប់ទីផាប់ទីផាប់ហ្នឹងចាហើយចាហើយនៅក្នុងឆ្នាំ2021បែបមួយហើយយើងក៏បន្តទៀតចាយើងបន្តទៀតមិនមែនគ្រាន់តែសិតគោលនយោបាយចោលទេគឺយើងមានផែនការសកម្មភាពនិងសក្តីណែនាំនៅក្នុងការខ្ញុំសូមនិយាយមិនតន់និយាយអស់បញ្ហាទាំងអស់នេះក៏ប៉ុន្តែសូមអួតបន្តិចអំពីសមិទ្ធផលរបស់ក្រសួងអប់រំយុវជននិងកីឡាស្ថិតនៅក្នុងការដឹកនាំរបស់រាជរដ្ឋាភិបាលក្រោមម្លប់សន្តិភាពរបស់យើងនោះគឺយើងបានឃើញថាមកដល់បច្ចុប្បន្ននេះបើយើងនិយាយអំពីចំនួនយើងនិយាយអំពីបរិមាណវិញគ្រូបង្រៀនជាស្ត្រីក្នុងផ្នែកមត្តេយ្យនិងបឋមសិក្សានោះចំនួនរបស់យើងបានកើនរហូតដល់45%ក្នុងរង្វង់45%ហើយដែលគ្រូបង្រៀនជាស្ត្រីទន្ទឹមនោះនៅកម្រិតមកជុំបឋមភូមិយើងឃើញថាវាមានកម្រិតថយចុះជាបន្តបន្តរហូតដល់នៅឧត្តមសិក្សាយើងមានគ្រូប្រហែលជា7-8%តែប៉ុណ្្នឹងទេចា៎នេះគឺជា challenge មួយរបស់យើងដែលយើងកំពុងតែធ្វើការសិក្សានិងលើកទឹកចិត្តសួរថាតើហេតុអីបានតែមានគ្រូបង្រៀនយើងអាចមានគ្រូបង្រៀនស្រីច្រើនបែបនេះសូមជម្រាបថាយើងបានមិនត្រឹមតែរៀបចំនៅគោលនយោបាយរបស់យើងតែយើងបានបំពេញនៅកម្មវិធីគោលនយោបាយដោយបានអនុញ្ញាតទាំងនៅក្នុងលិខិតបទឋានគតិយុត្តដែលយើងបានរៀបចំយ៉ាងត្រឹមត្រូវឲ្យឆ្លើយតបទៅនឹងការលើកកម្ពស់សមធម៌ gender ទី2យើងផ្ដល់នៅហេដ្ឋារចនាសម្ព័ន្ធដ៏ច្រើនដែលនៅក្នុងនោះយើងឃើញថាហេដ្ឋារចនាសម្ព័ន្ធយើងបង្កើតទៅជាអន្តេវាសិកដ្ឋានដែលនៅក្នុងគ្រឹះស្ថានឧត្តមសិក្សាខាងផ្នែកការុកុសលទាំងអស់ចាយើងមានអន្តេវាសិកដ្ឋានសម្រាប់នារីនៅតាមសាលារៀនមួយចំនួនធំរហូតដល់97អាសំទុះដល់97ទេគឺមានរហូតដល់21%គឺយើងមានផ្ទះស្នាក់របស់គ្រូបង្រៀនដែលអាចឲ្យគ្រូបង្រៀនស្រីស្នាក់នៅបានហើយមិនត្រឹមតែប៉ុណ្ណោះគឺយើងមានការលើកទឹកចិត្តលើកទឹកចិត្តគ្រូថ្មីឲ្យគាត់ចេញទៅហើយគឺគាត់មកពីស្រុកណាណាគោលនយោបាយរបស់យើងមកពីស្រុកណាគាត់អាចទៅស្រុកនឹងវិញបាន
អញ្ចឹងចំនួនគ្រូបង្រៀនរបស់យើងអាចបានមិនត្រឹមតែប៉ុណ្ណោះយើងក៏បានបំពាក់បំប៉ននៅហេដ្ឋារចនាសម្ព័ន្ធដែលអាចទ្រទ្រង់ដល់គ្រូបង្រៀនយើងបានយើងឃើញថាមានទាំងសម្ភារៈឧបទេសមានទាំងបង្គន់អនាម័យទឹកស្អាតទាំងអស់ចាដែលធ្វើឲ្យស្ត្រីគាត់ទៅធ្វើការទោះនៅកន្លែងណាក៏ដោយគាត់មាន feel comfortable គាត់ថាអាចមានអារម្មណ៍កក់ក្ដៅចំពោះខ្លួនគាត់បានខ្ញុំនិយាយបែបនេះទៅប្រហែលជាលោកខាង research លោកអីក៏ខាងសង្គមស៊ីវិលហ្នឹងកន្លែងនេះខ្ញុំឃើញវាខ្វះខាតយើងខ្ញុំសូមស្វាគមន៍ដោយស្មោះអ្វីដែលនេះខ្ញុំនិយាយនៅពេលនេះដែលបង្ហាញអំពីសមិទ្ធផលនិងគោលនយោបាយរបស់រាជរដ្ឋាភិបាលគឺសូមទទួលស្វាគមន៍ជានិច្ចនៅអ្វីដែលសង្គមស៊ីវិលដែលមតិសាធារណជនទាំងអស់លោកបានឃើញលោកបានដឹងថាវាខ្វះខាតតែនេះយើងនឹងប្រមូលនៅព័ត៌មានទាំងអស់នេះដើម្បីធ្វើការទាំងអស់គ្នាដើម្បីឈានទៅរកការលើកកម្ពស់សមធម៌ gender ឲ្យកាន់តែល្អប្រសើរក្នុងគោលនយោបាយគ្រូបង្រៀនរបស់យើងចា៎អរគុណអរគុណណាស់លោកជំទាវអរគុណសម្រាប់សមិទ្ធផលខ្ញុំចង់បកមកវិក្កមកិត្តិយសលោកភឿងពើវិញថាបើយោងទៅតាមបទពិសោធន៍ផ្ទាល់ខ្លួនរបស់លោកថាតើហេតុអ្វីបានជាវាមានសារៈសំខាន់ក្នុងការបញ្ជ្រាប gender នៅក្នុងការបណ្ដុះបណ្ដាលគ្រូបង្រៀនបាទសូមក្រុមចេញលោកភឿងពើបាទបាទសូមអរគុណបាទជាបឋមសូមគោរពលោកជំទាវនិងវាគ្មិនទាំងអស់ហើយនិងទស្សនិកជនទាំងអស់ដែលទស្សនាតាមខ្ញុំគិតថាការបញ្ជ្រាប gender ឬក៏ gender ហ្នឹងវាជាកត្តាចាំបាច់បំផុតសម្រាប់ឲ្យយើងអាចធានាទៅអនុវត្តបាននៅឬក៏សម្រេចបាននៅ goal ហៅ SDG ការវិវត្តស្គាល់ដោយចីរភាពហើយបើយើងមើល gender នៅក្នុងស្រុកខ្មែរយើងមានបើខ្ញុំមើលពីជំរើសមើលទៅលើក្មេងហើយទៅលើមនុស្សចាស់បើលើទៅលើមនុស្សក្មេងបើយើងមើលទៅលើក្មេងប្រុសក្មេងស្រីដែលគាត់បានទៅរៀនហើយមនុស្សចាស់សំដៅទៅលើការលើកកម្ពស់ទៅដល់សិទ្ធិអំណាចផ្សេងផ្សេងនៅក្នុងជួរដឹកនាំផ្សេងផ្សេងអញ្ចឹងបើយើងមើលទៅលើថាហេតុអ្វីមួយវាសំខាន់ខ្ញុំគិតថាសំខាន់មែនទែនហើយមានជាការចាំបាច់បំផុតដែលត្រូវតែធ្វើឲ្យខ្វះមិនបានដូចជាបើសិនជានៅបរិញ្ញាគ្រូសិស្សទេយើងមកគាត់ទៅចេញទៅវិញនោះគាត់ទៅបរិញ្ញាសិស្សហើយមានសិស្សរបស់សប្តាហ៍នេះក្មេងស្រីនៅរៀនវាបញ្ហាតូចជាងក្មេងប្រុសនៅរៀនទេជាងគាត់អាចនិយាយថាអូហេតុអ្វីក៏ក្មេងប្រុសចេះតែឈប់រៀនច្រើនម្ល៉េះបាទអញ្ចឹងគាត់ក៏អាចស្វែងយល់អំពីថាតើធ្វើម៉េចដើម្បីឲ្យអាចទាំងក្មេងប្រុសទាំងក្មេងស្រីក៏អាចរៀនបានទាំងអស់គ្នាទទួលបានឱកាសស្មើគ្នាអញ្ចឹងនៅក្នុងការរៀនបានយូរអង្វែងហើយមួយទៀតទៅសម្រាប់គ្រូបរិញ្ញាក៏សំខាន់ដែរគាត់ស្វែងយល់អំពីខ្លួនឯងនៅក្នុងការផ្លាស់ប្ដូរនៅផ្នែកកំណត់តាក់ទងទៅនឹង gender ហ្នឹងតាក់ទងទៅនឹងផ្នែកកំណត់នៃការប្រកាន់ភេទផ្សេងផ្សេងហ្នឹងឈានទៅការគោរពគ្នានៅក្រុមមនុស្សនៅក្នុងក្រុមទំនោរនៃ gender ទាំងអស់ទៅកាលណាដែលគាត់ចេះផ្លាស់ប្ដូរផ្នែកកំណត់ខ្លួនឯងទៅថ្ងៃក្រោយគាត់ក៏ចេះបរៀនក្មេងក្មេងជំនាន់ក្រោយហ្នឹងឲ្យគាត់ហើយមានការភ្ញាក់រលឹកទៅក៏ឈានទៅសម្រាប់បាននៅសង្គមមួយដែលមានការផ្លាស់ប្ដូរទៅលើការផ្ដល់តម្លៃច្រើនជាងមុនទៅលើមនុស្សគ្រប់គ្នាគ្រប់និន្នាការភេទគ្រប់និន្នាការ gender ទាំងអស់គ្នាបាទខ្ញុំមានប៉ុណ្ណឹងអរគុណបាទបាទសូមអរគុណច្រើនសម្រាប់លោកភឿងពើហើយខ្ញុំសូមងាកមកត្រឡប់មកវិក្កមលោកជាផលវិញម្ដងថា
សំណួរសុថាតើអ្វីទៅដែលជាការឆ្លើយតបទៅនឹង gender ហើយវាខុសគ្នាជាមួយនឹងសមភាព gender ដែរឬទេបាទសូមក្រុមជួយលោកជាផលមកអនុញ្ញាតសូមលើកឡើងអូខេបាទអបញ្ាជទើញហ្នឹងហើយសូមអញ្ជើអញូខេបងប្អូនបាទខ្ញុំគិតថាបច្ចុប្បន្នគោលនយោបាយយើងភាគច្រើនយើងនិយាយទាក់ទងទៅនឹងសមធម៌ឬក៏សមភាព gender ហ្នឹងភាគច្រើនយើងការឆ្លើយតបហ្នឹងដូចជាខ្ញុំគិតថាអាចថាថ្មីបន្តិចក៏ថាបានដែរព្រោះអីប្រកាសយ៉ាងយើងនិយាយសំដៅទៅលើសមធម៌ gender ហ្នឹងគឺបច្ចុប្បន្នយើងសំដៅទៅលើឱកាសដែលទាំងកុមារប្រុសនិងកុមារស្រីហ្នឹងគាត់អាចទទួលបានការអប់រំបាទទៅរៀនហើយអាចរៀនចេះដូចបគ្ាទនាអីចឹងតែប៉ុន្តែនៅប្រទេសខ្មែរយើងធ្វើបានល្អនិយាយថាក្នុងការជួយលើកកម្ពស់ការរៀនសូត្ររបស់កុមារីរហូតដល់ថ្នាក់បើយើងនិយាយសួរស្ដាប់តែប៉ុន្តែថ្ងៃហ្នឹងគឺបញ្ហាគឺក្មេងប្រុសម្ដងគឺកុមារីហ្នឹងឬកុមារាហ្នឹងឥឡូវនៅកុមារីក៏ថាកុមារាហ្នឹងតាំងអត្រាចូលរៀនក៏ដូចជាការរៀនពិន្ទុបន្លំហ្នឹងក៏ល្អជាងដែរតាំងពីមត្តេយ្យសាលារហូតដល់ឡើងសិក្សាមានការមើលអត្រាចូលរៀនណាហើយដល់ពេលហ្នឹងយើងនិយាយការឆ្លើយតបគណៈនិយាយឆ្លើយតបហ្នឹងអានឹងវាសំដៅទៅលើធម្មតាកុមារីឬក៏កុមារាហ្នឹងតម្រូវការខុសគ្នាវាមានការខុសគ្នាអត់ដូចគ្នាទេអញ្ចឹងការឆ្លើយតបហ្នឹងគឺការយកការធ្វើហៅថាអន្តរាគមឬក៏យុទ្ធសាស្ត្រណាមួយឲ្យវាទៅតាមតម្រូវការរបស់កុមារីនិងកុមារាដែលធ្វើឲ្យពួកគាត់ហ្នឹងទទួលបានការអប់រំដូចគ្នាអញ្ចឹងវាការឆ្លើយតបហ្នឹងវាបើថាយើងអាចតាមយ៉ាងទៀតសមត្ថភាពនេះវាដូចជាគោលដៅមួយដែលយើងចង់បានអញ្ចឹងអាការឆ្លើយតបហ្នឹងកាច់យើងធ្វើមិនដើម្បីឲ្យវាទទួលបានគោលដៅដែលយើងចង់បានហ្នឹងគឺដោយសារមានការចូលកុមារាទាំងកុមារជាធម្មតាទាំង SDG គឺយើងនិយាយថាទាំងកុមារាទាំងកុមារីអាចទទួលបានការអប់រំដែលមានគុណភាពស្មើគ្នាអញ្ចឹងតែធ្វើមិនដើម្បីឲ្យទទួលនឹងបានបាទនេះគឺតែនឹងតែជាធម្មតាយើងនិយាយយើង gender យើងនិយាយតែកុមារាកុមារីពិចារណាគំតែតាមខ្ញុំដឹងពេលខ្ញុំទៅធ្វើការសាស្ត្រជានៅតាមសាលាហ្នឹងវាអាចមានបញ្ហាមួយទៀតកើតឡើងព្រោះក្នុងបច្ចុប្បន្នវាមិនបាក់បែកចែកថាតើកុមារាកុមារីវាអាចមានភេទក្រៅពីហ្នឹងបាទតែថ្ងៃហ្នឹងគឺអ្នកដែលមិនខ្លួនឯងថាមិនតន់ចុះមិនចូលមួយណាគឺពួកគាត់ហ្នឹងដែលមានធ្វើការរើសអើងច្រើនតាំងយាយមែនតើអាចថាពេលខ្លះគ្រូក៏មានការរើសអើងពេលខ្លះអាចថាគាត់ថាលេងសើចអីចឹងគាត់ចំអកគាត់អានឹងនឹងនេះជាបញ្ហាថ្មីមួយទៀតដែរដែលខ្ញុំគាត់ថាថ្ងៃអនាគតក៏គួរតែពិចារណាផងដែរព្រោះខ្ញុំឃើញថាពួកគាត់ដែលជាអ្នកមានការងាររងគ្រោះច្រើនជាងកុមារធម្មតាហើយឥឡូវហ្នឹងបើយើងក្រឡេកមើលទៅលើការបញ្ជ្រាប gender នៅក្នុងគោលនយោបាយជាគោលនយោបាយយើងតាមពីដើមមកតាមពីការខាងដៃគូយើងដៃគូគាត់ push ក្នុងការជួយកុមារីប៉ុន្តែឥឡូវហ្នឹងដូចខ្ញុំនិយាយមកអញ្ចឹងគឺកុមារណាទេដែលមានបញ្ហាច្រើនជាងកុមារីអញ្ចឹងក៏គួរតែកាត់ចាប់ដើមគិតគូអំពីការជួយកុមារាវិញផងដែរទោះដូចជាយើងមើលឃើញថាអង្គការរកទ្រានគាត់ឆ្នាំ2ឆ្នាំមុនក៏ទទួលបានដូចតែ GLP ថា Girl Education ការអប់រំកុមារីតែឥឡូវក៏ចាប់ដើមធ្វើ Boy Education ម្ដងឥឡូវបញ្ជាក់វិញឥឡូវប៉ុន្តែដូចដល់លោកគ្រូប៉ឹងនិយាយមកអញ្ចឹងបញ្ហាវាមានពីរទៅលើកុមារហើយនឹងទីមួយទៀតគឺមើលទៅនឹងថ្នាក់ដឹកនាំបញ្ហាហងៃដូចជំទាវនិយាយមកអញ្ចឹងគ្រូស្រីច្រើននៅមតិសិក្សា
90%ជាងគឺគ្រូស្រីនៅបឋមសិក្សាលើ50%ខ្ញុំផ្លេចបើអាចតែខ្ទង់60%ជាងជាស្ត្រីអឺនៅតែបើថិនជាងមើលទៅគ្រូនៅឧត្តមសិក្សាតិចមែនតែនហើយនៅបឋមសិក្សាស្ត្រីយើងមើលឧត្តមសិក្សាតើសួរថាតើប្រមាណភាគរយជានាយិកាភាគច្រើនគឺគ្រូស្រីច្រើនមែនក៏តែនាយកនៅតែភាគច្រើនគឺជាបរោះអឺនាយករងនាយករងទេស្រីតែអញ្ចឹងអឺវាអត់អញ្ចឹងបញ្ហាគឺ leadership នៅខាងលើហ្នឹងវានៅរៀងខ្សោយទោះបីជាការរៀនហ្នឹងជាកុមារនៅការរៀនហ្នឹងវាមានការអឺកែលម្អខ្លាំងប៉ុន្តែបញ្ហា gender នៅតែដោះស្រាយនៅខាងលើបន្តទៀតបាទខ្ញុំសូមចောက်ដំណឹងសិនអរគុណណាបាទសូមអរគុណយ៉ាងជ្រាលជ្រៅសម្រាប់លោកជីផលហើយខ្ញុំបាទក៏សូមងាកមកវិក្កាមកិត្តិយសលោកជំទាវវិញម្ដងថាបើសិនជាយើងផ្អែកទៅលើផែនការសកម្មភាពគោលនយោបាយស្ដីអំពីគ្រូបង្រៀនវិញសុថាតើមានវិធានការជាក់លាក់អីដែលបានគូសបញ្ជាក់នៅក្នុងផែនការបច្ចុប្បន្នដែលបានលើកកម្ពស់ទៅដល់សមភាព gender នៅក្នុងវិជ្ជាជីវៈនៃគ្រូបង្រៀនបាទសូមគោរពលោកជំទាវសូមលោកជំទាវអនុញ្ញាតផងបាទចាអរគុណណាស់ចំពោះសំណួរដែលតាក់ទងទៅនឹងបញ្ហាវិធានការជាក់លាក់ចាខ្ញុំមុននឹងឯកភាពខ្ញុំសូមគ្រប់គ្រងទៅលើមតិដែលលោកជាផលក៏ដូចជាលោកពៅបានមានប្រសាសន៍មកអញ្ចឹងថាបច្ចុប្បន្ននេះក្រសួងអប់រំក៏បានយកចិត្តទុកដាក់ជាទីបំផុតទៅលើពាក្យថាសមធម៌ពាក្យថាសមធម៌ gender មួយម៉ាត់នេះมันសំដៅតែទៅលើស្រីទេតែបាទបាទហើយខ្ញុំក៏ជឿជាក់ដែរថាបើយើងនិយាយអំពី psychology និយាយអំពីការក្រកខណ្ឌចិត្តសាស្ត្រវិញចាសំទោសខ្ញុំសំទោសបើសិនខ្ញុំនិយាយខុសឆ្គងអីតែបាទបាទចាអាខ្លួនឯងចាស best លើអ្វីដែលខ្ញុំមានបបិសោតនៅក្នុងវិស័យអប់រំនេះចាពីកម្រិតបឋមតីរហូតឡើងទៅដល់ក្រៅឧត្តមចាចិត្តសាស្ត្រ47ឆ្នាំនេះខ្ញុំឃើញថាក្មេងបច្ចុប្បន្ននេះបើយើងយកមកសួរថាហេតុអីបាន around 45%គ្រូមតីមកគ្រូមតីយើងមិននិយាយ97%ចាឡើងមកដល់គ្រូបឋមហេតុអីបានទៅជាឡើងទៅដល់គ្រូបឋមដល់ជាង45%ទៅ46%ចាអញ្ចឹងយើងសួរថាហេតុអីពីព្រោះស្ត្រីចាយើងបានដឹងទាំងអស់គ្នាថាស្ត្រីលោកមានចរិតមួយចាខំចាគាត់ទន់ភ្លន់ចាហើយមាននេះមួយដែលហៅថាមេត្តាពិភពលោកមានក្តីមេត្តាចាមានក្តីមេត្តាអញ្ចឹងហើយបានជានៅក្នុងផែនការសកម្មភាពរបស់យើងយើងមានការលើកទឹកចិត្តយើងមានការលើកទឹកចិត្តអូសទាញយុវតីដែលថ្មីថ្មីចាផ្ដល់ការអនុគ្រោះនៅក្នុងការជ្រើសរើសធ្វើម៉េចឲ្យបានគ្រូនឹងជាស្ត្រីច្រើននៅក្នុងកម្រិតបឋមសិក្សានិងមត្តេយ្យសិក្សាអញ្ចឹងគាត់ចូលមកធ្វើគ្រូចានៅក្នុងនឹងយកថាយើងនៅក្នុងយុទ្ធសាស្ត្ររបស់យើងទាំង9កាលពីគោលនយោបាយរបស់យើងយុទ្ធសាស្ត្រ9ចា
ទាំងក្នុង service ទាំង pre service ចាដែលយើងធ្វើការបដិបដាគ្រូនឹងអញ្ចឹងគ្រូបឋមគឺថាគាត់មានអាឆន្ទៈរបស់គាត់ក៏ប៉ុន្តែមកដល់គ្រូកម្រិតមធ្យមបឋមភូមិរហូតដល់មធ្យមទុតិយភូមិគឺពេលនោះយើងរើសគ្រូដែលគាត់មានសមត្ថភាពពីព្រោះយើងឈប់យកចាយើងឈប់យកពីដើមយើងអ្នកចេះច្រើនពង្រៀនអ្នកចេះតិចណាតែនៅក្នុងដំណាក់កាលចតុកោណទី4មកដល់បញ្ចកោណទី1របស់យើងនេះគឺយើងប្រើដែរក៏ប៉ុន្តែយើងប្រើនៅក្នុងខ្លឹមសារផ្សេងប៉ុន្តែនៅក្នុងខ្លឹមសារជ្រើសរើសក្នុងខ្លឹមសារនៃការអភិវឌ្ឍសមត្ថភាពគ្រូគឺយើងមិនបានយកបញ្ហាហ្នឹងយកមកនិយាយទេយើងប្រើពាក្យតែចែករំលែកដូចគ្នាក៏ប៉ុន្តែយើងយកគុណភាពគុណភាពនៃការជ្រើសរើសគុណភាពនៃការអប់រំពេលនោះគឺថាលើកទឹកចិត្តស្ត្រីឲ្យមកដាក់ពាក្យដូចគ្នាព្រោះពើមានកម្រិត12បូក2បើ2បូក4ចាហើយនឹងប្រឡងដូចគ្នាក៏ប៉ុន្តែយើងបានផ្ដល់ចាជ្រើសរើសហើយយើងផ្ដល់ឱកាសឲ្យគាត់រៀនសូត្រដោយគាត់មានសមត្ថភាពឲ្យបានច្បាស់លាស់ត្រឹមត្រូវទៅតាមស្តង់ដារយុទ្ធសាស្ត្រដែលយើងហៅថាយុទ្ធសាស្ត្ររងចំនួន20នៅក្នុងទីផាត់របស់យើងចា20គោលដៅរបស់យើងនេះចាយើងទទួលហើយយើងបដិបដាលគាត់ហើយយើងធ្វើការវាយតម្លៃឲ្យបានត្រឹមត្រូវហើយការវាយតម្លៃនេះគឺយើងតម្រង់ទិសរបស់គាត់តែម្ដងតម្រង់ទិសធ្វើម៉េចទៅតាមគន្លងអាជីពមួយយ៉ាងច្បាស់លាស់គឺអាជីពជាគ្រូបង្រៀនដែលមានក្រៃតារីគ្រូល្អចាគ្រូមានគ្រូល្អគ្រូឈានមុខគ្រូឆ្នើមដែលយើងអាចធ្វើឲ្យគាត់មានដំណើរការដឹងអស់តាំងពីគោលនយោបាយដឹងអស់តាំងពីបច្ចេកទេសបំណិននៃការនៃការប្រើប្រាស់វិធីសាស្ត្រនៃការបង្រៀនឲ្យបានត្រឹមត្រូវចា៎ហើយកន្លងមួយទៀតគឺកន្លងអ្នកគ្រប់គ្រងអញ្ចឹងសំបីតែគ្រូបង្រៀនហ្នឹងដែរគាត់មានប័ណ្ណពិសោធន៍ហើយដែលមានអីហើយហ្នឹងទាំងស្រីទាំងប្រុសគាត់មានលទ្ធភាពគ្រប់គ្រាន់ក្នុងការអភិវឌ្ឍខ្លួនគាត់ពីព្រោះយើងបានបំពន់គាត់ហើយណាមានតាំងពីភាសាអង់គ្លេសមានតាំងពី digital អីទាំងអស់អញ្ចឹងគាត់អាចទៅតាមក្រៃតារីបង្កើតជាស្នាដៃរបស់គាត់បបិសោតបែបណាដើម្បីគាត់អាចប្រឡងប្រជែងឡើងជានាយកនាយិកាបានចាមិនបើវងចប់មួយលោកផលលោកបានមានប្រសាសន៍មិនខ្ញុំឯកភាពថាបច្ចុប្បន្ននេះបើយើងគិតអំពីនយោបាយយើងមាននយិកាយើងទៅតែមាន 14% យើងក៏និយាយមតិណាយើងនិយាយតែពីបាត់ថប់មកឡើងមកលើយើងមានតែ 14% ទេជានយិកាហើយចំណែកនយិការងយើងមានរហូតដល់ 23% ហើយចានៅក្នុងឆ្នាំ2023ចាអញ្ចឹងកន្លងអាជីពមានគ្រូល្អគ្រូឈានមុខគ្រូឆ្នើមអ្នកគ្រប់គ្រងក៏ដូចគ្នាអ្នកគ្រប់គ្រងនាយកសាលាហ្នឹងគាត់ចង់ទប់ខ្លួនគាត់គាត់ត្រូវតែទប់ខ្លួនគាត់ឲ្យបានជាគ្រូល្អនាយកល្អនាយកឈានមុខឬក៏នាយកឆ្នើមដែរបើមិនអញ្ចឹងទេតាពីអាណត្តិដែលគាត់ទៅធ្វើការគឺគាត់អស់មានសិទ្ធិគេដេញគាត់បានចាបន្ទាប់មកទៀតគឺយើងមានកន្លងមួយទៀតគេហៅថាឯកទេសអប់រំនៅក្នុងឯកទេសអប់រំនេះគឺយើងបើកទូលាយគ្រូបង្រៀនក្តីអ្នកណាក្តីដែលគាត់អាចធ្វើការងារនៅក្នុងវិស័យអប់រំហ្នឹងហើយគាត់អាចប្រឡងប្រជែងជាអ្នក
អ្នកឯកទេសអប់រំល្អឯកទេសអប់រំឈានមុខឆ្នើមមកទៅតាមឯកទេសចំនួន5ឯកទេសនោះគឺគោលនយោបាយខាងផ្នែកនិងផែនការអប់រំតែគាត់មានចក្ខុវិស័យគាត់បែបណាគាត់ត្រូវតែធ្វើ research គាត់ត្រូវតែអីដាក់មកចាទី2គឺអភិវឌ្ឍកម្មវិធីសិក្សាកម្មវិធីសិក្សាដែលដាក់ទៅហើយយើងមិនអាចកម្មវិធីមួយនឹងឬមួយក៏វិធីសាស្ត្រមួយនឹងដែលយើងធ្វើការងារយ៉ាងយើងនិយាយអំពីកម្មវិធីសិក្សាហើយនៅវិធីសាស្ត្រនៃការបង្រៀនគឺផ្សេងគ្នាកម្មវិធីសិក្សាយើងអាចមើល10ឆ្នាំក៏ប៉ុន្តែ10ឆ្នាំនឹងយើងអាចវិវត្តខ្លះខ្លះអញ្ចឹងគាត់អាចធ្វើការងារបានទី2គឺលទ្ធផលនៃការសិក្សាទី4អទី3ទី4គឺគរុកុសលនៅវិធីសាស្ត្របង្រៀននិងទី5អំពីជំនាញមួយគេហៅថាជំនាញរដ្ឋបាលគ្រប់គ្រងការងារអប់រំចានេះកន្លងអាជីពទាំងអស់នេះចាដែលយើងអាចធ្វើការវិនិច្ឆ័យយ៉ាងត្រឹមត្រូវនៅក្នុងផែនការសកម្មភាពក៏ដូចជាគោលនយោបាយកម្មវិធីគោលនយោបាយអភិវឌ្ឍគ្រូបង្រៀនរបស់យើងដែលយើងសង្ឃឹមថាចិត្តសាស្ត្រទាំងប្រមាណនឹងអាចជួយដោះស្រាយរឿងបញ្ហា imbalance អសមតុល្យនៅក្នុង gender នៅតាមសិស្សរបស់យើងបានចាអញ្ចឹងលើសពីនោះទៀតខ្ញុំសូមជំរាបថាយើងមាន skill មួយថ្មីទៀតគឺ health education នោះគឺជាជំនាញមួយដែលយើងត្រូវបើកឲ្យមានគ្រូប្រឹក្សាអារម្មណ៍របស់សិស្សអេអេទាំងអស់នៅតាមនេះប៉ុន្តែសូមជំរាបថានេះក៏ទើបជាការចាប់ផ្ដើមយើងទើបតែទទួលបានសម្រាប់គោលដៅរបស់យើងតែ8សាលានៅឡើយទេយើងកំពុងតែធ្វើទៀតហើយក៏យកឱកាសនេះជំរាបដល់សាធារណជននិងក្រុមហ៊ុនក៏ដែរអីក៏ដែរដៃគូអភិវឌ្ឍន៍ក៏ដែរដែលមានបំណងចង់ជួយដល់វិស័យអប់រំយើងនឹងទៅស្វាគមន៍ទទួលដោយដៃពីរហើយយើងនឹងមាន MOU ជាមួយគ្នាយ៉ាងត្រឹមត្រូវចា៎បាទអរគុណណាស់លោកជំទាវបាទសម្រាប់យុទ្ធសាស្ត្ររងទាំង20នៃផែនការសកម្មភាពគោលនយោបាយស្តីអំពីគ្រូបង្រៀនអញ្ចឹងខ្ញុំបាទសូមអញ្ញាតត្រឡប់មកលោកវាគ្មិនកិត្តិយសប្រំពើវិញម្ដងថាតើបច្ចុប្បន្ននេះយើងមានបញ្ហាប្រឈមអ្វីខ្លះដែលជាកត្តារារាំងមិនឲ្យសម្រេចឲ្យគោលដៅ gender នៅក្នុងផែនការសកម្មភាពផែនការសកម្មភាពគោលដៅស្តីអំពីគ្រូបង្រៀនបាទសូមគ្រប់អញ្ជើញបាទអរគុណហើយសូមជម្រាបសួរម្ដងទៀតមុនចូលបញ្ហាខ្ញុំចង់បង្ហាញពីអ្វីដែលខ្ញុំមោទនភាពជាងគេគឺខ្ញុំមានកូន2កូនប្រុសតើបងកូនប្រុសនេះដល់ពេលកូនប្រុសនៅវាធំនៅក្ដីតិចមកវាចូលចិត្តត្រីក្រឹមខ្ញុំក៏ថាអូអញ្ចឹងអាមានផើងត្រីក្រឹមមួយហើយរកទិញអាងមួយទៀតដាក់ត្រីក្រឹមសម្រាប់បើកូនទី2កូនស្រីសម្រាប់កូនស្រីមានចិញ្ចឹមត្រីក្រឹមហីគាត់ទៅចិញ្ចឹមកូនឆ្មាគាត់ស្រឡាញ់ឆ្មាមែនទេអញ្ចឹងខ្ញុំចង់ទីមកវិញថាតើពិតអ្វីដែលបរោះត្រូវការមិនប្រកាសថាជាអ្វីដែលស្ត្រីគាត់ត្រូវការទេគឺតម្រូវបរោះមិនប្រកាសថាជាអ្វីដែលស្ត្រីចេះតែ happy រីករាយជាមួយប្រហែលទេអញ្ចឹងខ្ញុំនៅក្នុង T-pub ខ្ញុំមិននិយាយរឿងកុមារខ្ញុំចង់ផ្ដោតទៅលើគ្រូបរៀនក្នុងនាមជាគ្រូបរៀនអញ្ចឹងខ្ញុំគិតថាឧបសគ្គដែលធំជាងគេសម្រាប់គ្រូបរៀនហ្នឹងគឺយើងសម្រាប់ខ្ញុំគឺឧបសគ្គនៅក្នុងការឆ្លើយតបដោយលោកបណ្ឌិតយាផលលោកថាការឆ្លើយតបនេះគឺការសំខាន់ណាស់
គឺការឆ្លើយតបចំពោះស្ត្រីដើម្បីឲ្យគាត់មានឱកាសជាទីដឹកនាំហើយអ្វីដើម្បីឲ្យគាត់ទទួលបានសំឡេងគិតគូរទៅដល់ស្ត្រីនឹងលុះត្រាតែមានអ្នកដែលមានសិទ្ធិអំណាចនៅក្នុងការសម្រេចចិត្តនៅក្នុងការតាក់តែងគោលនយោបាយក្តីនៅក្នុងការសម្រេចចិត្តនៅកម្មវិធីក្តីគាត់ជាស្ត្រីជាតំណាងអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាហើយនៅថ្នាក់ក្រោមជាទៅទៀតរឹតតែវាសំខាន់ទៀតដែលមានស្ត្រីជាអ្នកនៅក្នុងតួនាទីអ្នកដឹកនាំអញ្ចឹងឧបសគ្គធំបំផុតគឺខ្វះស្ត្រីកូតាស្ត្រីនៅក្នុងតួនាទីជាអ្នកដឹកនាំបើធៀបជាមួយនឹងបុរសគឺច្រើនលើសលប់ហើយបើយើងមើលទៅលើថាអូខេហេតុអីបានជាអីគោលនយោបាយយើងដាក់ criteria ដាក់ហេតុលក្ខន្តិកៈអីប្រហាក់ប្រហែលគ្នាគុតបីទៅលើផ្ដោតទៅលើគុណភាពអីមិនបងស្ត្រីមិនដឹកនាំហើយយើងត្រូវតែមើលទទួលស្គាល់ថាស្ត្រីគឺគាត់មានទទួលបន្ទុកកិច្ចការផ្ទះនឹងខ្លាំងណាស់បើច្រើនមហិមានក្នុងការថែទាំផ្ទះអញ្ចឹងបើប្រទីឯលក្ខខណ្ឌនៃការដឹកនាំខ្ញុំធ្លាប់ជានាយកសាលាយើងខ្ញុំឃើញថានៅមានលក្ខខណ្ឌក្រៅផ្លូវការជាច្រើនដែលត្រូវបានយកមកលាយបូកច្បល់ជាមួយនឹងការជ្រើសរើសមនុស្សឲ្យធ្វើជានាយកសាលាខ្ញុំគិតតែក្នុងក្របខណ្ឌនាយកសាលាមួយចិត្តឧទាហរណ៍ការទំនាក់ទំនងក្រៅផ្លូវការនេះណាក្រៅម៉ោងក៏អីអញ្ចឹងទៅមកយកអានឹងមកលីឡងថាអូនឹងនឹងមានទំនាក់ទំនងជិតស្និទ្ធអីហ្នឹងទៅហើយឲ្យធ្វើការធ្វើអីលះបង់ពេលវេលាស្ដៅអាទិត្យទៅធ្វើការងារនេះនោះអញ្ចឹងដើម្បីបបផែផ្សេងផ្សេងទៀតអីអញ្ចឹងវាធ្វើទាំងអស់នោះស្ត្រីគាត់ដោយសារតែគាត់ជួបជំពាក់ជាមួយនឹងបន្ទុកនៅផ្ទះគាត់មិនអាចទៅធ្វើរឿងអស់នឹងបានទេបន្តែបើសិនជាធ្វើឲ្យលក្ខខណ្ឌមួយដែលយុត្តិធម៌ស្មើភាពគ្នានៅក្នុងថាអូខេគិតទៅរឿងម៉ោងការងារគិតទៅក្នុងក្របខណ្ឌបច្ចេកទេសរដ្ឋបាលនោះខ្ញុំគិតថាឧបសគ្គនឹងត្រូវបានដកចេញមួយចំនួននេះនៅមិនទាន់គិតទៅដល់ការរើសអើងបោះការមិនទាន់ទទួលស្គាល់ទៅដល់អ្នកស្រឡាញ់ភេទដូចគ្នាផងសម័យមើលបើសិនថាអូគេរើសមនុស្ស3នាក់ឲ្យធ្វើនាយកសាលាឲ្យមានម្នាក់ហ្នឹងគាត់ជាមនុស្សដែលត្រូវបានគេទទួលស្គាល់ថាអូគាត់ជាមនុស្សស្រឡាញ់ភេទដូចគ្នាអីចឹងប្រហែលជាមានការថ្លឹងថ្លែងមិនផ្ដល់តម្លៃស្មើភាពគ្នាទៅលើគាត់ហ្នឹងច្រើននឹងខ្ញុំគាត់តែស្មានតែទេហើយខ្ញុំជាទទួលថាបើចង់ដកនៅរបាំងហ្នឹងគឺមានតែការទទួលស្គាល់ផ្នែកច្បាប់ដែលនាំមុខគេកាលណាដែលរដ្ឋាភិបាលចែងច្បាប់មួយទទួលស្គាល់តសញ្ញាណ gender ផ្សេងអ្នកក្រមវត្តថាសង្គមចាំតែទៅតាមច្បាប់ទេបើកាលណាដែលច្បាប់ទទួលស្គាល់អ្នកខាងក្រមចង់មិនចង់ក៏គាត់អនុវត្តតាមដែរតបតាមបាទអរគុណអរគុណណាស់លោកភឿងបើបាទខ្ញុំសូមអនុញ្ញាតត្រឡប់មកវិក្កមលោកជាផលវិញម្ដងថាតើលោកឬក៏ស្ថាប័នរបស់លោកមានការសិក្សាស្រាវជ្រាវណាមួយដែលឆ្លើយតបទៅនឹង gender នៅក្នុងការអប់រំឬក៏ការសិក្សាដែលទាក់ទងទៅនឹង gender ដែរទេកន្លងមកលោកអាចចែករំលែកជូនដល់ប្រិយមិត្តក៏ដូចជាអ្នកដែលកំពុងតែតាមដានស្ដាប់បាទអរគុណបាទថ្មីៗនេះយើងដូចមាន start មានការសិក្សាពីរដែលទាក់ទងទៅនឹង gender ហ្នឹងទី1យើងបានធ្វើការជាមួយនឹងខាងស្ថាប័ននៅចក្រភពអង់គ្លេសហ្នឹងទាក់ទងទៅនឹងការបង្រៀនដែលឆ្លើយតបទៅនឹង gender នៅបឋមសិក្សានិងអនុវិទ្យាល័យក៏សពការឆ្លើយការបង្រៀនឆ្លើយតបទៅនឹង gender ហ្នឹងខ្ញុំគិតថានៅក្នុងខ្មែរដែលធ្វើហ្នឹងមានអង្គការ WBOB
ក៏មានកម្រងបថាៃទហ្គើមួយចាអឺក៏ធ្វើនៅបាត់ដំបងអឺទៅដូចជាឡាផែជីខ្ទង់20ឬក៏40ដុល្លារក៏វាមិនទទួលទាំងប្រទេសឬក៏មិនទទួលទាំងខេត្តទេអឺបាទខុនសបហ្នឹងគឺគេចង់មើលការបង្រៀនដែលថាចាប់ផ្ដើមទៅពីការរៀបចំមេរៀនហ្នឹងតើគាត់មិនបញ្ជ្រាបការគិតទៅដល់ការតម្រូវការខុសគ្នារវាង gender ដែរទេការរៀបចំការអង្គុយនៅក្នុងថ្នាក់រៀនអឺការអឺប្រើភាសានៅក្នុងការបង្រៀនអីចឹងបាទយើងមើលទៅអឺយើងធ្វើការសិក្សាទៅឃើញថាពាក្យកន្លឹះការឆ្លើយតបនឹង gender ហ្នឹងដូចនិយាយពាក្យថ្មីក៏អត់ស្ូវដែរឮទេក៏តែជាជាក់ស្ដែងគឺបានអនុវត្តអឺនៅក្នុងការនៅក្នុងជាក់ស្ដែងនៅតាមសាលាយើងអឺតាមបពិាតទទៅអឺប្រធានបទតើតុង gender ហ្នឹងគឺមានសិក្ខាសាលាច្រើនដែលយើងបានធ្វើមកដល់សប្ដាហ៍ថ្ងៃនៅតាមសាលាបាទបើច្រើនមែនតើអឺបើយើងធ្លាប់ខ្ញុំក៏ធ្លាប់ធ្វើសិក្សាមួយដែរតើតើគ្រូទទួលបានប្រកបតាមបែបអីខ្លះអញ្ចឹងប្រធានបទ gender ហ្នឹងគឺប្រធានបទមួយដែលតែថាវាច្រើនដូចក្រៅពីនោះដូចជាមានកុមារមេត្រីអឺការគ្រប់គ្រងថ្នាក់បរិញ្ញាបត្រនេះគឺក្នុងមួយចំណុចចំណោមហ្នឹងគឺ gender រហូតដល់សួរនាយកថាតើប្រធានបទណាដែលគិតថាវាមិនសូវចាំបាច់ឥឡូវហ្នឹងគាត់ដល់ថា gender គាត់ថាដូចជាគ្រប់គ្រងឥឡូវហ្នឹងបាទសំបាខទាន់បាទវាមិនចាំបាច់ទៀតអញ្ចឹងក៏តែបញ្ហាដូចការភាសាបង្រៀនអីវានៅតែចាំបាច់អញ្ចឹងដូចថាមានការខ្វះខាតប៉ុន្តែរឿង gender ហ្នឹងដូចគាត់មានអារម្មណ៍ថាដូចរឿងណាមានទំនុកចិត្តថាគាត់ថាគ្រូគាត់មិនចាំបាច់អីប្រកបតាមអីច្រើនទៀតទេចាំក្នុងថ្នាក់ហ្នឹងវាថាច្រើនពេកតែពេលសាធអង្គការក៏ថាជឿច្រើនណាស់អញ្ចឹងហើយក៏យើងមើលលទ្ធផលយើងជាក់ស្ដែងក៏ឃើញថាអឺអាគម្លាតហ្នឹងក៏វាបានចិត្តរហូតដល់វាប្រឆេះវិញឥឡូវវាទៅជាស្ត្រីហើយប្រកែដល់ទៅចង់គិតសាសាជាថ្មីមែនតើ gender ហ្នឹងស្អីគេមិនថាជួយស្ត្រីឬក៏ជួយកុមារាឬក៏កុមារភេទបីអីខ្ញុំដឹងតែនៅវាអាចតែថាដល់ពេលវេលាមួយដែលយើងត្រូវគិតឡើងវិញអឺបាទទៅ reflect ទៅនឹងយុទ្ធសាស្ត្រថ្មីថ្មីរបស់យើងក្នុងអនាគតដែរអញ្ចឹងបាទហើយទីមួយទៀត study ថ្មីមួយទៀតដែលយើងបានធ្វើហ្នឹងគឺទាក់ទងទៅនឹងយើសិក្សាហេតុអ្វីបានជាកុមារារៀនមិនលទ្ធផលរៀនហ្នឹងវាមានការខ្សោយជាងកុមារីបាទហ្នឹងគឺឆ្លើយតបទៅនឹងបញ្ហាគឺតាំងតែយ៉ាងលើកឡើងនៅក្នុងការប្រឡងទី12ឃើញថាកុមារាហ្នឹងពិន្ទុអន់ពិន្ទុអ្នកតាំងពីអត្រាចប់ក៏តិចជាងសិស្សស្រីដែរហើយពិន្ទុហ្នឹងក៏ចាញ់ដែរបហើាយទក៏យើងមកសិក្សាការសិក្សានៅមួយទៅទៅពីឆ្នាំមុនជាមួយនឹងសហការជាមួយនឹងខាងយុតិធម៌គោលនយោបាយអឺក្រុមសង្គមអប់រំហ្នឹងបានយើងធ្វើការសិក្សាហ្នឹងអឺយើងឃើញថាពីច្រើនអឺឃើញអឺពីច្រើនគឺខាងពីខាងគ្រូពីខាងអឺសាលាហ្នឹងគាត់ដាក់បញ្ហាហ្នឹងគឺទៅលើបញ្ហាសង្គមច្រើនបាទអឺបញ្ហាសង្គមហើយមួយទៀតគឺអឺដូចអ្នកគ្រូនិយាយអញ្ចឹងថាជាគេថាធម្មជាតិរបស់បាទកុមារីខុសគ្នាថាកុមារាណាគាត់កុមារីក៏ចូលចិត្តត្រាជាងក្នុងការរៀនអញ្ចឹងចំណាយពេលច្រើនជាងហើយមួយទៀតគឺអបរិយាអាហ្នឹងគេថាបាច់ថាវាជាបដិបត្តិសង្គមរបស់យើងណាឪពុកម្តាយគាត់ខ្វល់ជាមួយនឹងកូនស្រីច្រើនជាងកូនក្មេងប្រុសចឹងគេថាបើក្មេងកូនប្រុសទៅបាត់រៀងមកយន្តះយឺតតិចក៏អីដែរមិនសូវបារម្ភទេស្រីកូនស្រីបាត់រៀងខ្វល់យ៉ាងទៅក៏ត្រូវការដែលថាអត់សូវបាត់ពីផ្ទះអត់ទៅដើរលេងញ៉ាយទេបើតាក្មេងប្រុសវាអាចថាទៅដើរលេងពីចិនគឺបញ្ហាមួយដែលគួរចាប់អារម្មណ៍ដែរហ្នឹងគឺយើងមើលយុទ្ធសាស្ត្រអត្តកម្មយើងគឺយើងចង់លើកកម្ពស់ការលេងកីឡាក្នុងសាលាក៏ប៉ុន្តែយើងឃើញថាការលេងកីឡានៅថ្ងៃនៅក្នុងសាលាគឺលក្ខណៈអត់មិនមានការគ្រប់គ្រងច្បាស់លាស់គឺរហូតដល់កុមារហ្នឹងគាត់ខ្ជិះក្មេងប្រុសហ្នឹងគឺគាត់លេងកីឡាជ្រុលតអូខេលេង
បាទលេងលេងដាក់លុយដាក់ទឹកដាក់អីចឹងណាអបត់ាទមកបរាៀទនទេដល់ណាដល់អ្នកខ្លះគឺគាត់គិតរៀនអឺជាតែម៉ោងរៀនគួរអត់ទៀតរៀនគួរទេទៅលេងបាល់ប្រកួតនេះតាមសាលាឬក៏ឆ្លងសាលាឯក៏មានដែរបាទហ្នឹងគឺបញ្ហាដែលយើងរកឃើញក្នុងការសិក្សាហ្នឹងបាទសូមបាទស្នាអគមអរគុណច្រើនណាស់លោកជីផលហើយឥឡូវនេះខ្ញុំសូមបកបែរសំណួរទៅលោកជំទាវវិញម្ដងហើយសំណួរនេះតាមកពិតសំណួរដែលខ្ញុំបានសួរទៅលោកភឿនពៅមិនមែនដែរប៉ុន្តែនោះគឺជាការយល់ឃើញប្រាប់លោកភឿនពៅក្នុងការដែលលោកនៅក្នុងស្ថាប័នក្រៅរាជរដ្ឋាភិបាលប៉ុន្តែខ្ញុំនឹងសូមសួរទៅលោកជំទាវវិញម្ដងថាតើមានបញ្ហាប្រឈមអ្វីដែលជាកត្តារាំងស្ទះក្នុងការដែលសម្រេចគោលដៅ gender នៅក្នុងខ្ញុំហៅកថាទីថាបាទអញ្ចឹងសូមអនុញ្ញាតលោកជំទាវអាចជួយបកស្រាយហើយអធិស្ឋានផងដែរលោកជំទាវមានពេល3នាទីដោយសារតែពេលវេលាយើងរៀងខោចដែរបាទសូមគោរពអញ្ជើញលោកជំទាវសូមអរគុណដែលបានលើកសំណួរនេះឡើងចាខ្ញុំសូមនិយាយតែខ្លីទេចាបញ្ហាទីផាប់របស់យើងបើយើងនិយាយអំពីបទឋានគតិយុត្តវិញគឺយើងបានគិតគូរយ៉ាងច្រើនពីព្រោះថាក្រោមការដឹកនាំរបស់អាដាមបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីគ្រប់គោលការណ៍ណែនាំទាំងអស់ចាបទបញ្ញត្តិផ្សេងផ្សេងគាត់បានត្រឹមត្រូវអំពីពាក្យថាសមធម៌យេនសូមលោកជំទាវអនុញ្ញាតគឺពាក្យថា gender របស់យើងគឺมันសំដៅតែទៅលើស្ត្រីទេគឺទាំងបុរសនិងស្ត្រីនៅក្នុងគោលនយោបាយអប់រំក៏ដូចជាគោលនយោបាយគ្រូបង្រៀនចាសួរថាតើអាចនឹងមានការប្រឈមអ្វីខ្លះពីព្រោះថាយើងចាប់តែចាប់ផ្ដើមមកមួយឆ្នាំយើងមើលឃើញខ្លះខ្លះទេមកហើយនឹងអាចមានការប្រឈមមួយទៀតគឺតកតងទៅជាមួយនឹងលក្ខណៈសម្បត្តិនិងកំណើតរបស់ស្ត្រីចាហើយនឹងបន្ទុកនៃការទទួលខុសត្រូវចាបន្ទុកនៃការមិញនឹងលោកពៅក៏ដូចជាលោកសុផលលោកផលបានលើកហើយថាជួនកាលការងារខ្លះណាដូចនាងខ្ញុំជួនកាលម៉ោង9យប់បានដល់ផ្ទះវាជារឿងមួយដែលត្រូវតែបំពេញឲ្យចប់ឲ្យចប់ចាបាទបាទអញ្ចឹងស្ត្រីមួយចំនួនអាបាឡែនគ្រួសារគាត់ត្រូវតែធ្វើការក្នុងគ្រួសារសិនបាននេះបានអាចមកការងារប្រកួតប្រជែងនេះបានអញ្ចឹងនេះជាការបញ្ញារបស់ស្ត្រីម្នាក់ម្នាក់ដែលលោកគាត់មានលក្ខខណ្ឌផ្សេងផ្សេងពីគ្នាចំណែកអ្វីដែលយើងខ្វះខាតជំនាញដែលត្រង់ថាបច្ចុប្បន្ននេះបើនិយាយអំពីគោលនយោបាយយើងរៀបចំនិយាយអំពីបទឋានគតិយុត្តយើងបានរៀបចំក៏ប៉ុន្តែថវិការបស់យើងផែនការសកម្មភាពរបស់យើងត្រូវបំពេញបែបណាអីបែបណាយើងអត់ទាន់បានថវិកាដែលពេញលក្ខណៈទាំងការងារបញ្ជ្រាបទាំងការងារគ្រប់គ្រងសមធម៌ gender របស់យើងយើងនៅមានកម្រិតនៅឡើយនៅមានលើសពីនោះទៀតចំណុចដែលប្រឈមនោះគឺយើងនៅក្នុងសង្គមរបស់យើងយើងខ្វះ role model នេះគឺជារឿងមួយដ៏សំខាន់បំផុតចំពោះ role model ហ្នឹងយើង role model ដ៏ច្រើនលើលុបនៅក្នុងសង្គមយើងគឺ role model តែលើបុរស
បរោះក៏មាន role model ច្រើនហើយយើងមានព្រះអង្គម្នាងអន្តរទេវីតែមួយហ្នឹងហើយយើងទាំងអស់គ្នាហាក់ដូចជាសម័យនៅឡើយហ្នឹងម្នាងអន្តរទេវីមួយចាអញ្ចឹងហើយបានយើងឃើញថាទាំងខ្ញុំទាំងអីកំពុងតែតែចែកគ្នាថាតែយើងគួរបញ្ចូល role model បែបណាទៅក្នុងកម្មវិធីសិក្សាដើម្បីឲ្យឃើញថាស្ត្រីឬមួយក៏បញ្ហាបរោះមិនភេទយើងមានណាភេទរបស់យើងមាន3ភេទណានៅក្នុងចា3ភេទរបស់យើងមួយហៅអាភេទបាទចាអាភេទរបស់យើងហើយយើងអត់មានរើសអើងទេចាហើយមានក៏មានអ្នកគ្រូបង្រៀនខ្លះគាត់អញ្ចឹងហើយក៏ប៉ុន្តែដើម្បីទប់បញ្ហាប៊ូលីនេះយើងបានចេញនៅសេចក្តីណែនាំហាម5ដាច់ខាតគ្រប់គ្រូសានសត្វតាប៉ុន្តែវាតែឆ្លៀតមួយមួយមកក៏យើងមានបាយយើងមានអីអីអញ្ចឹងដែរចាបាទបាទចាចាហើយកតាមួយទៀតដែលយើងគិតថាជាការប្រឈមនឹងយើងកំពុងតែធ្វើការច្រើនណាស់ជំនាញតន់ដែលថាខ្ញុំឆ្នាំពីអាណត្តិនេះខ្ញុំបានធ្វើការជាមួយនឹងសុខភាពសត្វតាច្រើនចាអញ្ចឹងការងារសុខភាពលើកកម្ពស់សុខភាពនេះក៏ជាកតាមួយដែលកំពុងតែប្រឈមដែរសម្រាប់ការគ្រប់គ្រងដល់គោលនយោបាយគ្រូបង្រៀនរបស់យើងបាទអរគុណអរគុណលោកជំទាវបាទឥឡូវនេះខ្ញុំសូមបកបង្វែរសំណួរទៅលោកភឹងពៅវិញម្ដងថាតើលោកភឹងពៅអាចមានជាឧទាហរណ៍ជាក់ស្ដែងឬក៏ភាពជោគជ័យណាមួយដែលតកតងទៅនឹងផែនការសកម្មភាពគោលនយោបាយគ្រូបង្រៀនដែលឆ្លើយតបទៅនឹង gender ដែលអង្គការរបស់លោកបានអនុវត្តឬក៏ទទួលបានជោគជ័យឬក៏លោកអាចរៀនសូត្របានពីប្រទេសណាមួយដែលគិតថាវាសមស្របជាមួយនឹងប្រទេសកម្ពុជាយើងសូមលោកអាចចែកម្លេះអញ្ចឹងលោកក៏មានពេល3នាទីផងដែរបាទសូមគោរពជ័យលោកពេញបាទអរគុណបើនិយាយប្រទេសខ្ញុំស្គាល់ប្រទេសមួយអាក់អ៊ីឡង់នៅអឺរ៉ុបខាងលិចអ្វីដែលគាត់សម្គាល់ហ្នឹងគ្រូនៅបឋមគឺច្រើនដូចយើងអញ្ចឹងគ្រូបឋមបាទច្រើនហើយថយទៅគ្រូដែលប្រទេសហ្នឹងវាអភិវឌ្ឍស្ទើរតែកំពូលលើលោកហ្នឹងដល់ទៅថ្នាក់លើហ្នឹងគ្រូស្រីថយយើងដូចគ្នាបើតែគាត់ថាមិនកម្រៀតឆ្ងាយដូចយើងអញ្ចឹងទេថាគាត់ថានិន្នាការគឺនៅបឋមគ្រូស្រីច្រើនហើយទៅខិតទៅលើហ្នឹងគ្រូស្រីមកថយអញ្ចឹងហើយប៉ុន្តែអ្វីដែលខុសពីយើងគឺនាយកសាលារបស់គេគឺច្រើនស្ត្រីយល់ណាមកគ្រូស្រីច្រើននាយកសាលាជាស្ត្រីគឺច្រើនដែរអញ្ចឹងហើយយើងហើយជាការអនុវត្តនៅក្នុងផ្ទះយើងឃើញថាគឺមានការសមភាពងារសមធម៌ច្រើនអីបែត្រឡប់មកអង្គការខ្ញុំវិញក្នុងអង្គការខ្ញុំគឺមានការកំណត់នៅកូតាសម្រាប់ឲ្យមានស្ត្រីនៅក្នុងជួរអ្នកដឹកនាំជាន់ខ្ពស់អូខេពួកយើងគេថាមានពួកគាត់គឺគាត់ជាតំណាងនៅសំឡេងមួយដែលគិតគូរផ្នែកស្ត្រីហើយនៅក្នុងកម្មវិធីគឺយើងផ្ដល់មានជាធ្វើជាយើងធ្វើជាបរិយាបានថាឲ្យគ្រប់ស្ត្រីក៏បានប្រុសក៏បានភេទណាក៏អាចទទួលបាននៅសេវាកម្មស្មារតីគ្នាអញ្ចឹងប៉ុន្តែយ៉ាងណាមិញដោយសារតែយើងចង់ពង្រឹងទៅលើចំនួនរបស់ស្ត្រីក៏ដូចជាធម្មពលអំណាចរបស់ស្ត្រីដូចលោកជំទាវថាជា role model ហ្នឹងយើងកម្មវិធីផ្ដល់អតិភិបគ្រប់គ្រងទៅដល់សាលាណាដែលមានស្ត្រីជានាយកសាលាហើយហើយនឹងបើប្រើជាគ្រូប្រឹក្សាគ្រូបាលឬគ្រូភាសាជំនាញគឺយើងផ្ដល់អតិភិបលេខ1គឺទៅលើស្ត្រីអញ្ចឹងណាបាទយើងចង់ធ្វើឲ្យសហគមន៍ហ្នឹងក៏បានឃើញពីភាពអស្ចារ្យពីភាពគំរូនៅក្នុងកម្រិតសហគមន៍ក៏ដូចជាមានលទ្ធភាពយើងព្យាយាមឲ្យ role model ស្នាដៃរបស់គាត់ត្រូវបានលើកទូលំទូលាយទៅទៀត
យ៉ាចឹងខ្ញុំសូមក្លែបបាទបាទអរគុណច្រើនហើយឃើញថាសូម្បីតែស្ថាប័នលោកក៏ព្យាយាមលើកទឹកចិត្តដល់ women leader បាទអញ្ចឹងនោះគឺជាអ្វីដែលលោកជំទាវកំពុងតែចង់ឃើញដែរបាទអញ្ចឹងខ្ញុំសូមអនុញ្ញាតបកមកលោកជាផលវិញម្ដងសំណួរចង់សួរទៅលោកថាតើវាមានសារៈសំខាន់ទេដែលតម្រូវឲ្យមានសមភាព gender នៅក្នុងសមភាពគ្រូបង្រៀនហើយហេតុអីបាទសូមខ្លីដែរបាទបងនិយាយមកជប៉ុនខ្ញុំគិតថាវាអត់ចាំបាច់ព្រោះដូចតកូនយ៉ាងម៉េចចំណុចមួយចិត្តវាអាចមានខុសៗគ្នាហបើាយទយើងមិនអាចតែបខំទៅឲ្យឥឡូវទៅនមតីគូកុសល90%ជាងតែតែបខំឲ្យកុមារសិស្សប្រុសក៏ទៅធ្វើគូបតីក៏វាការមានប្រាកដដែរហើយរងថ្ងៃហ្នឹងគ្រូបខំនេះក៏ស្រីច្រើនដែរតែត្រូវកាត់បន្ថយគ្រូស្រីឬមួយយ៉ាងម៉េចកណ្ដាលយើងនិយាយទល់ចាប់ពីគាត់ស្មើគ្នា50 50ណាបាគ្រូទគោខ្ញុំគិតថាតាមខ្ញុំអាចខ្ញុំអត់ចាំតែខ្ញុំនឹងគ្រូគ្រូនៅបឋមក៏គ្រូសិស្សចឹងគ្រូបដែរហ្នឹងបាទហើបយាទខ្ញុំធ្លាប់ធ្វើការសួរសិស្សជាង1000អ្នកជាងណាណាទី11 12សួរថាតើចង់ធ្វើអីថ្ងៃអនាគតស្ត្រី21%ថាចង់ធ្វើគ្រូបង្រៀនបាទប្រុស6%អើអានឹងកុំតែតែអ្វីដែលសំខាន់គឺប្រព័ន្ធអប់រំនេះត្រូវបណ្ដុះបណ្ដាលឲ្យគាត់យើងចែកម្យ៉ាងទៀតគឺសិស្សយើងនឹងការងារដែលគាត់ដឹងអាចចង់ធ្វើមានប៉ូលីសប៉េតគ្រូបអាាទការងារមិនអត់ត្រូវដឹងទេអញ្ចឹងវាថា orientation ឬការតម្រង់ទិសនេះវានៅមានការនៅមានកម្រិតអញ្ចឹងយើងត្រូវតែធ្វើម៉េចឲ្យដឹងថាតើជំរើសគាត់មានអីគេខ្លះថាគាត់អាចធ្វើអ្វីបានដោយសារគាត់ដូចលោកគ្រូនិយាយអញ្ចឹងគឺកុំឲ្យមបានាទការរើសអើងបាទគាត់ចង់ធ្វើអីធ្វើម៉េចបង្កលទ្ធភាពបរិស្ថានដែលឲ្យគាត់អាចសម្រេចការងារដែលគាត់ចង់ធ្វើថាបាទយើងក៏ចង់ជំរុញឲ្យស្ត្រីធ្វើការតាក់ទងទៅនឹង STEM ដែរទៅនឹងខាងវិទ្យាសាស្ត្រ technology និង IT អីចឹងណាហ្នឹងក៏តើគួរត្រូវមាន50% 50%អត់អាហ្នឹងក៏តាមតែសំខាន់គឺថាអ្វីគឺឲ្យគាត់ដឹងពីប្រតិអាលទ្ធភាពរបស់គាត់អាចធ្វើអ្វីបានហើយក៏អាចជំរុញគឺជាការជំរុញរបស់គាត់តែយើងអាចតាមមានការលើកទឹកចិត្តទៅថាឥឡូវខ្វះឃើញគ្រូនៅបន្តដល់សិក្សាឬនៅមនុស្សឆ្លៃអញ្ចឹងតែអាចតែមានការជួយលើកទឹកចិត្តអីចឹងណាបាបាទទអានឹងអាចមានដែរបាទតែថាអាចមានទស្សនវិជ្ជាគាត់ថាវាមិនចាំបាច់ទេវាអាចថាតែធ្វើបានវាទៅពិបាកដែរបាទបាបទាទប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 ាទអរគុណច្រើនលោកវិក្កមជាផងហើយខ្ញុំសូមបបែរមានសំណួរមួយទៀតចង់ជម្រាបសួរទៅលោកជំទាវបណ្ឌិតមកដែរថាតើនៅពេលខាងមុខនេះផែនការរបស់ក្រសួងអប់រំយុវជននិងកីឡាតើតន្តនការពង្រឹងនៃការឆ្លើយតប gender នៅក្នុងវិជ្ជាជីវៈគ្រូបង្រៀននឹងថាតើយ៉ាងដូចម្តេចដែរលោកជំទាវអាចជួយជម្រាបជូនដល់ទស្សនិកជនយើងផងបាទនេះចាអរគុណណាចាអរគុណចំពោះសំណួរចុងក្រោយនេះខ្ញុំចង់សូមជម្រាបថាជាទិសដៅយើងនឹងពង្រឹងនៃការអនុវត្តគន្លងអាជីពរបស់យើងចាប៉ុន្តែការអនុវត្តគន្លងអាជីពនេះគឺដើរស្របគ្នាទៅលើ capacity development process ការអភិវឌ្ឍគុណភាពរបស់គ្រូបង្រៀនចាដែលនៅក្នុងនោះយើងមានការអភិវឌ្ឍគុណភាពនៅឥរិយាបថគ្រូបង្រៀនផងអភិវឌ្ឍនៅគុណវុឌ្ឍិទៅតាមជំនាញរបស់អ្នកគ្រូលោកគ្រូផងដើម្បីគាត់អាចមានឱកាសស្មើគ្នា
ក្នុងការបោះជំហានទៅប្រឡងប្រណាំងជាមួយនឹងការជ្រើសរើសគ្រូល្អគ្រូឆ្នើមគ្រូឈានមុខហើយនឹងអ្នកគ្រប់គ្រងអីជាដើមចា៎នេះគឺជាចំណុចដ៏សំខាន់ដែលយើងធ្វើការងារនឹងទី2គឺយើងបំពាក់បន្ថែមទៀតចា៎ផ្អែកទៅលើគោលដៅនៃការអភិវឌ្ឍគ្រូបង្រៀនរបស់យើងគឺយើងនឹងបំពេញបន្ថែមទៀតនៅចំណុចខ្វះខាតទៅលើហេដ្ឋារចនាសម្ព័ន្ធទៅលើសម្ភារៈគ្រប់គ្រងវិធីសាស្ត្របង្រៀនធ្វើយ៉ាងណាឲ្យមានវិធីសាស្ត្របង្រៀននឹងឲ្យបានត្រឹមត្រូវមិនមែនយើងគិតត្រឹមតែគ្រូនៅក្នុងសាលាធម្មតាទេគឺគ្រូនៅខាងផ្នែកបរិយាបន្នក៏យើងកំពុងតែគិតគូរដែរកំពុងតែគិតគូរធ្វើម៉េចអភិវឌ្ឍការងារនឹងចា៎ហើយចំណុចមួយទៀតគឺដើម្បីទិសដៅអនាគតថ្ងៃមុខទៀតធ្វើយ៉ាងណាដើម្បីឲ្យកុមាររបស់យើងអាចអភិវឌ្ឍមកហើយគាត់ធ្វើដំណើរយ៉ាងស្វាហាប់បំផុតឆ្ពោះទៅរកការលើកកម្ពស់សមត្ថភាពនៅក្នុងវិស័យអប់រំក៏ដូចជាវិស័យផ្សេងផ្សេងនោះគឺយើងបានបញ្ចូលនៅទស្សនៈ gender នេះទៅក្នុងកម្មវិធីសិក្សាហើយមិនត្រឹមតែប៉ុណ្ណោះបរិយាប័ន្ននៅក្នុងសាលារៀននីមួយៗគឺយើងបានបញ្ចូលបានរៀបចំនៅហេដ្ឋារចនាសម្ព័ន្ធដែលឆ្លើយតបទៅនឹងសមធម៌ gender ដែលមនុស្សម្នាក់ៗស្គាល់ពីតម្លៃមួយទៀតនោះគឺយើងបានរៀបចំនៅ career orientation ដែលមិញហ្នឹងលោកផលលោកផលបានតាលោកជាផលបានមានតាមមិញហ្នឹងថាយើងបានបញ្ចូល career ហ្នឹងមកចំណុចដែលយើងធ្វើការងារសប្តាហ៍នេះកំពុងតែធ្វើការងារទៅលើសាលាគំរូសាលាជំនាន់ថ្មីចា៎ដែលយើងកំពុងតែអភិវឌ្ឍសាលាគំរូសាលាជំនាន់ថ្មីដើម្បីយកសាលាគំរូនិងសាលាជំនាន់ថ្មីនេះឲ្យគាត់ក្លាយទៅជាសាលាបង្គោលមួយបង្កើតនៅ cluster របស់គាត់បង្កើតនៅ cluster របស់គាត់ដើម្បីផ្សព្វផ្សាយទៅលើសាលាផ្សេងផ្សេងទៀតគឺ digital ភាសាអង់គ្លេសចា៎ដែលកុមារទាំងអស់គ្រូទាំងអស់នឹងគាត់មានឱកាសនឹងបង្ហាញទៅលើសិស្សរបស់គាត់ឲ្យឃើញជាក់ស្ដែងនៅ career orientation និង criteria to reach the career dream ចា៎ដែលគាត់សម័យចង់ទៅនោះត្រូវធ្វើបែបណាខ្លះទាំងពី code ethic ទាំងពីអីទាំងអស់នេះខ្ញុំជឿជាក់ថាគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលលោកបានចាត់ទុក gender ហើយជាពិសេសគឺស្ត្រីជាស្នូលក្នុងចលករឈានទៅសម្រាប់គោលដៅនេះហើយឲ្យវិស័យអប់រំរបស់យើងធ្វើការងារគោលនយោបាយស្ដីអំពីគ្រូបង្រៀននេះឲ្យបានត្រឹមត្រូវឆ្លើយតបទៅនឹង gender គឺជាកត្តាមួយដ៏សំខាន់ពីព្រោះថានៅឆ្នាំ2030យើងចិត្តហើយយើងឃើញថាស្ត្រីនិងប្រុសបើកុមារានិងកុមារីគឺវាហាក់ស្ថាប្រហែលគ្នាចា៎ហើយឆ្នាំ2050ស្ត្រីចំនួនស្ត្រីនឹងកើនឡើងបន្តិចទៀតនៅក្នុងអាយុដែលកំពុងពេញពលកម្មចា៎យើងនិយាយអាយុទៅចាប់ពី50ឡើងលើទេគឺចាប់35ចុះណា35បាទយើងឃើញថាវាបាឡង់ដូចនេះសមធម៌ gender នេះគឺជាកត្តាមួយចាំបាច់ដែលយើងត្រូវតែគិតគូរទាំងអស់គ្នាទៅតាមគោលនយោបាយរបស់នារីរតន6ផងដែរចា៎អរគុណបាទអរគុណច្រើនណាស់លោកជំទាវខ្ញុំនឹងសូមត្រឡប់ទៅលោកភឿងពៅវិញម្ដងហើយខ្ញុំគិតថាជាសំណួរចុងក្រោយដែរលោកភឿងពៅថាតើ
សម្រាប់យើងអង្គការសង្គមស៊ីវិលឬក៏អង្គការក្រៅរដ្ឋាភិបាលនិងក្រសួងអប់រំយុវជននិងកីឡាថាតើយើងត្រូវធ្វើការសហប្រតិបត្តិការគ្នាយ៉ាងដូចម្តេចដើម្បីធានាថាការអនុវត្តប្រកបដោយប្រសិទ្ធភាពទាក់ទងទៅនឹង gender តើសូមក្រុមជើងមកបាទអរគុណខ្ញុំគិតថាអង្គការសង្គមស៊ីវិលខ្ញុំមិនអាចតំណាងជាទូទៅបានទេតែយ៉ាងហបាោទចជាគំនិតរបស់អមង្កគលោាករបាទជាខ្ញុំគំតនិតក៏ដូចជាអង្គការយើងធ្លាប់ស្គាល់ភាគច្រើនក៏យើងឆ្លើយតបទៅនឹងគោលនយោបាយរបស់ជាតិដែរអញ្ចឹងណារបស់បាជទាតិរបស់ជាតិចង់យើងទៅណាយើងគន់តែជាអ្នកជើងក្រោយទេក្នុងការគ្រប់គ្រងនៅត្រូវមូលដ្ឋាននឹងតែអញ្ចឹងបើយើងមើលទៅលើថ្នាក់គោលនយោបាយយើងឃើញពីទិសដៅហើយនៅក្នុងថ្នាក់ក្រោមអ្វីដែលអង្គការសង្គមស៊ីវិលធ្វើបានល្អហើយខ្ញុំគិតថាបើយើងល្អជាងអ្នកនៅថ្នាក់កំពូលគឺយើងបានធ្វើការដោយផ្ទាល់យើងដឹងសុខទុក្ខដោយផ្ទាល់ពីអ្នកដែលនៅថ្នាក់ក្រោមហ្នឹងណានៅកម្រិតមូលដ្ឋានហ្នឹងអញ្ចឹងចំពោះខាងខ្ញុំឬអង្គការខ្ញុំយើងមានជាគោលនយោបាយដែលដាក់ gender ហ្នឹងគឺជាស្នូលនៅក្នុងក្របកិច្ចការគិតគូរអីទាំងឡាយអញ្ចឹងទាំងកិច្ចការណែនាំដឹកនាំទាំងកិច្ចការនៃការចាត់ចែងកម្មវិធីការតាក់តែងកម្មវិធីធ្វើយ៉ាងម៉េចឲ្យធានាថាមានដំណើរការគិតគូរហើយមានស្ត្រីមានបុរសចម្រុះគ្នានៅក្នុងការចូលរួមគិតគូរទៅដល់ថាធ្វើម៉េចឲ្យអ្វីដែលយើងធ្វើហ្នឹងឆ្លើយតបទៅគ្រប់ភាគី gender ដែលពាក់ព័ន្ធហើយបន្ទឹមនឹងយើងក៏មានការតាមដានត្រួតពិនិត្យតាមដានទិន្នន័យដែលមានការវិភាគទៅដល់ជាដល់ការទទួលបាននៅសេវាកម្មនិងគុណភាពនៃការឆ្លើយតបផលជះផ្សេងផ្សេងទៅលើសេវាកម្មរបស់យើងជាប្រចាំទៅលើដល់វិភាគទៅលើស្រីប្រុសណាបាទហើយមួយទៀតគឺយើងមានយន្តការបើកជាចំហសម្រាប់ឲ្យពួកគាត់រាយការណ៍អំពីអ្វីដែលជាកង្វល់ឬក៏អ្វីដែលជាមតិដើម្បីពួកយើងស្ថាបនាអញ្ចឹងណាឧទាហរណ៍មានអ្នកគ្រូម្នាក់គាត់និយាយថាជាគាត់ថាគាត់ចង់រៀនដែរក៏គាត់និយាយពីរឿងកម្មវិធីរបស់ក្រសួងទេឲ្យគាត់រៀនអនឡាញរៀនសាធារណៈគាត់កូនខ្ចីហើយគាត់អញ្ចឹងគាត់ក៏សុំនាយកសាលាថាខ្ញុំសុំរៀនវគ្គក្រោយបានអត់គឺថាអត់បានឈ្មោះមកពីលើចេញមកត្រូវរៀនអញ្ចឹងគាត់ត្រូវរៀនអីណាហើយគាត់និយាយថាគួរបើចង់គោរពគាត់ឲ្យផ្ដល់ឱកាសឲ្យគាត់ឲ្យគួរណាស់តែស្ដាប់គាត់ខ្លះផងអញ្ចឹងណាបែរទៅគាត់ខ្លះផងរឿងទៅជួយបែបហ្នឹងបាទនៅខាងក្រោមហ្នឹងធ្វើបានល្អបាទបាទអរគុណណាស់លោកពៅហើយខ្ញុំសូមត្រឡប់ទៅលោកជាផលវិញម្ដងថាថាតើយើងគួរតែមានកម្មវិធីគោលនយោបាយអីបន្ថែមទៀតដើម្បីបង្កើតបរិយាកាសបង្រៀនសម្រាប់គ្រូបង្រៀនក្នុងការដាក់បញ្ចូល gender នៅក្នុងសាលារៀនឲ្យកាន់តែច្រើនសូមលោកអាចជួយចែកលែកពីបទខ្លះសូមគ្រប់ជ័យបាទពុញខ្ញុំមកថាក្នុងឯកគោលនយោបាយរបស់ខ្មែរមានចង់សុខគ្រប់ច្រើនចង់ច្រើនច្រើនមែនតើនិយាយតើដល់ថ្នាក់ថាខាងស្លាងក៏ក្តាប់មិនទាន់អស់ដែរមែនតើគោលនយោបាយជាងខ្ញុំគាត់ថាវាល្អវាមានច្រើនគ្រប់ហើយគំតែថាសំខាន់គឺការអនុវត្តតើមានយន្តការយើងមានជាក់យើងមានគោលនយោបាយយើងមាន action plan ទៅប្រដៅគំតែពេលណាក៏មិនអាចធ្វើទាំងអស់ដែរដូចថាយើងទីផាក់ចាស់ទីផាក់ចាស់យើងចង់ធ្វើច្រើនណាស់តកតងទៅនឹងកណ្ដុងអាជីពទៅនឹង CPD ធ្វើអីក៏តែចេះដែរធ្វើអត់ចេញទេទៅដល់យើងសួរសាលាសួរគាត់ស្គាល់អត់កណ្ដុងអាជីពហ្នឹងគ្រូភាគច្រើននៅអត់ស្គាល់អីគេកណ្ដុងអាជីពផងគាត់ថាឡើយចូលរួមចេះដែរណា
គាត់បាគាទត់បហាាត់ទស្អីគេCPL កប Professional Learning Community ហ្នឹងក៏គាត់ដែរលើដែរបនៅាទក្នុងគោលនយោបាយទេបអាញ្ទចឹងការមានផ្លាស់ប្តូរយោបាយល្អហើយប៉ុន្តែការអនុវត្តជាមួយអូខេនឹងជាសំខាន់ហើយនឹងការធ្វើការតាមដានហើយនឹងត្រួតពិនិត្យដើម្បីយើងរៀនសូត្រតើតើអ្វីជាបញ្ហាអ្វីត្រូវដោះស្រាយបន្តទៅមុខទៀតដើម្បីមានការជោគជ័យនេះខ្ញុំថានឹងបើជាអាចជាទៅបើយើងត្រូវខំធ្វើដែរនឹងបានអរគុណបាទបាទអរគុណច្រើនលោកជីផុលហើយជាចុងក្រោយខ្ញុំគិតថាខ្ញុំមានសំណួរចុងក្រោយមួយហើយតែជាត្រូវការយោបល់ពីវាគ្មិនទាំង3ក្នុងការទៅចូលរួមតេតងទៅនឹងវិធានបទឬក៏អនុសាសន៍ផ្ទាល់តេតងនឹងវិធានបទថ្ងៃនេះថាតើវាគ្មិនទាំង3មានអីដែលជាយោបល់ឬក៏ជាអនុសាសន៍សម្រាប់ឲ្យក្រុមការងារយើងដើម្បីធ្វើឲ្យប្រសើរឡើងសម្រាប់ប្រធានបទនៅថ្ងៃនេះបាទសូមដោយសង្ខេបមួយនាទីម្នាក់ដោយចាប់ផ្ដើមពីលោកជំទាវមុនបាទចាអរគុណណាស់ពេលវេលារបស់យើងខ្ញុំសូមសម្ដែងនៅក្នុងនាមជាមន្ត្រីនៅក្រសួងអប់រំយុវជនកីឡាតែម្ដងចាខ្ញុំពិតជាសប្បាយរីករាយណាស់ចាចំពោះការដែលរៀបចំកម្មវិធីនេះហើយអញ្ជើញវាគ្មិនមកតាមមុខសញ្ញាខ្ញុំបានចូលថៃមុនដែរតាក់ទងជាមួយនឹងការងារ gender និងជាមួយសិទ្ធិមនុស្សហើយក៏មានអ្នក research ហើយនឹងមកអញ្ចឹងទៅខ្ញុំឃើញថាការងាររបស់យើងហើយលទ្ធផលនៃការសួរនាំមកការតិចគ្នាទៅបានជាទុនមួយដ៏ល្អហើយខ្ញុំក៏សូមជម្រាបបើកវងចោះទូចមួយចោះខ្ញុំជម្រាបទៅទស្សនិកជនទាំងអស់ថាឆ្នាំអាណត្តិនេះមោទនភាពរបស់វិស័យអប់រំគឺក្រសួងយើងមានថ្នាក់ដឹកនាំជាស្ត្រីជារដ្ឋលេខាធិការប្រចាំការបានសេចក្តីថាអ្នកដែលការងារផ្ទៃក្នុងយ៉រល្អិតណាស់ណាចាជាស្ត្រីចាហើយក្រៅពីនឹងទៀតក៏គ្រប់ឋានៈតួនាទីនៅក្នុងការសម្រេចចិត្តនេះគឺត្រូវបានបង្កើននៅចំនួនស្ត្រីដ៏ច្រើនចាស្ត្រីដ៏ច្រើនយើងខ្ញុំជឿថាអ្វីដែលជាការរំពឹងទុកនឹង succession របស់លោកពៅចាលោកពឹងពៅយើងនឹងដោះស្រាយបន្តទៀតហើយលទ្ធផលទាំងអស់នេះណាចំណេញចំណេញមែនតើកម្មវិធីនេះថាខ្ញុំស្ដាប់ឮមកចុះខ្ញុំកត់ទុកហើយដើម្បីពេលនេះខ្ញុំនឹងធ្វើរបាយការណ៍មួយជូនទៅថ្នាក់ដឹកនាំហើយថ្នាក់ដឹកនាំរបស់ក្រសួងអប់រំនៅឆ្នាំអាណត្តិបន្តបន្ទាប់នេះក្រោមការដឹកនាំរបស់អាយដាំបណ្ឌិតសុភាចារឧបនាយករដ្ឋមន្ត្រីគឺគាត់យកចិត្តទុកដាក់អំពីសំឡេងរបស់មហាជនគាត់យកបាទបាទអរគុណលោកជំទាវបាទសូមក្រុមចេញលោកតើព្រមពើបាទបាទអរគុណជីវធម្មអរគុណសម្រាប់កម្មវិធីដែលអញ្ញាខ្ញុំចូលរួមហើយខ្ញុំពិតជាមានកិត្តិយសដែលបានចូលរួមជាវាគ្មិនរួមជាមួយនឹងលោកជំទាវសិជាតាដូចជាលោកផលហើយសាររបស់ខ្ញុំចំពោះសាធារណជនខ្ញុំសូមតែពីចំណុចទី1សម្រាប់អ្នករដ្ឋអំណាចរាជការសូមធ្វើម៉េចគិតគូរយ៉ាងម៉េចបង្កើតកូតាឲ្យមានស្ត្រីក្នុងជួយអ្នកដឹកនាំឲ្យបានច្រើនបើចង់លើកកម្ពស់ឲ្យបានជាស្ដែងហើយទី2សម្រាប់សាធារណជនទូទៅនៅតាមផ្ទះមានកូនប្រុសកូនស្រីព្យាយាមបរៀនពួកគាត់ឲ្យកុំឲ្យប្រកាន់កូនប្រុសកូនស្រីណាលើកកម្ពស់ការអនុវត្តយុត្តិធម៌នៅក្នុងផ្ទះបដាបដាទៅដោយជាកូនប្រុសទៅជួយធ្វើការងារផ្ទះឲ្យបានច្រើនពេលគាត់ធំឡើងគាត់ទៅជួយការងារផ្ទះប្រពន្ធគាត់ចឹងប្រពន្ធគាត់អាចធ្វើអ្នកធំបានដែរចាបាទបាទអរគុណច្រើនបាទលោកខ្ញុំបើឲ្យសូមចុងក្រោយលោកជាផល
អូសម្ខេរាប់បាទប្រធានបអទរយើគងុណបាទចឹងខ្ញុំសូមខ្លីបើនិយាយទៅបើយើងនិយាយសំបកទៅតាមនោះថាតែកម្ពុជាយើងធ្វើអនល្អតកតងទៅនឹងការកែលម្អកម្រិត gender ហ្នឹងអ្វីដែលយើងអាចថាគុំមានមនុស្សភាពគំតែបញ្ញាដែលដោយលោកប៉ូលលើកឡើងហ្នឹងគឺនៅតែមានអញ្ចឹងគឺតែងតែបញ្ហានៅក្នុងនៅក្នុងផ្នែកខាងលើប៉ុន្តែហ្នឹងគឺជាបញ្ហាមួយគឺវាតកតងទៅការផ្លាស់ប្ដូរផ្នែកគំនិតរបស់សង្គមទាំងមូលតើតើនៅ gender norm ហ្នឹងដែលវាអាចតែតកាពេលវេលាពួកអីចង់ចង់ថាថ្ងៃហ្នឹងគឺបន្ទុកគ្រួសារពិចារណាទៅធ្លាក់ទៅលើស្ត្រីដែលបញ្ហាហ្នឹងគឺនិយាយទៅពេលខ្លះដែលធ្វើឲ្យស្ត្រីមួយចំនួនហ្នឹងក៏គាត់មានការរារែកក្នុងការដាក់ចិត្តចាប់យកទូនាទីហ្នឹងប៉ុន្តែមានទូនាទីធំវាការទូត្រូវវាធំដែរចឹងទៅគាត់ថាមិនដាក់ចិត្តចង់ការអត្តភាពទៅលើគ្រួសារច្រើនជាងចឹងទៅសុខចិត្តបោះបង់ឱកាសគ្រួសារក្នុងការឡើងទៅលើអានឹងក៏បញ្ហាមួយចឹងបើសង្គមមិនបង្កបរិយាកាសនឹងឲ្យទេគឺវាអាចមានការវិបាកនៅក្នុងអនាគតបាទបាទអញ្ចឹងអរគុណច្រើនដោយសារតែពេលវេលាតាំងនាមខ្ញុំជាអ្នកកាន់កម្មវិធីក៏ដូចជាអ្នកសម្របសម្រួលកម្មវិធីខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់វាគ្មិនទាំងបីតាមក៏ពិតយើងនៅក៏មានសំណួរចេញពីប្រិយមិត្តអ្នកតាមដានទស្សនាដែរតែដោយសារតែពេលវេលាហើយខ្ញុំក៏សូមអរគុណដល់ទស្សនិកជនក៏ដូចជាប្រិយមិត្តដែលតាមដាននៅការផ្សាយផ្ទាល់នៃកម្មវិធីកិច្ចពិភាក្សាខ្សែលើកទី47នេះហើយសង្ឃឹមថាយើងនឹងជួបគ្នានៅកម្មវិធីពិភាក្សាលើកទី48នៅចុងខែកក្កដាខាងមុខនេះផងដែរបាទសូមអរគុណហើយសូមជម្រាបលាដល់វិក្កាមិនទាំងបីបាទអរគុណសំណាបងាទចាសូមអញរគុណទីចាសំណាង